ការហាត់ប្រាណនេះមកពីខូចចិត្តបាទស្រឡាញ់ការហាត់ប្រាណដោយសារខ្ញុំស្រឡាញ់សុខភាពផងហើយចង់បានរូបរាងមួយដែលវាសមរម្យបើយើងសិតពាក់សម្លៀកបំពាក់អីមើលទៅវាឃើញស្អាតអញ្ចឹងហើយបានខ្ញុំស្រឡាញ់ហើយវាបង្ការសុខភាពយើងឲ្យយើងឈឺយើងអីដែរខ្ញុំបាទឈ្មោះហានសុម៉ែនហើយខ្ញុំមានអាយុ22ឆ្នាំខ្ញុំជានិស្សិតឆ្នាំទី3ផ្នែកគណនេយ្យដោយសារខ្ញុំឃើញកម្មវិធីនេះវាស័ក្តិសមនឹងខ្ញុំអ្នកហាត់ប្រាណដូចគ្នាអញ្ចឹងហើយខ្ញុំគាត់តែឃើញកម្មវិធីនេះភ្លាមខ្ញុំចង់មកសាកកម្លាំងថាខ្ញុំអាចធ្វើតេស្តបានប្រមាណភាគរយកម្មវិធីនេះវាមានការប្រកួតប្រជែងខ្លាំងហើយ JP មានតែម្នាក់អញ្ចឹងយើងត្រូវតែខ្លាំងជាងគេឲ្យស្ពៃហ្មងគេថាខ្ញុំហាត់2ឆ្នាំ2ឆ្នាំខ្ញុំមិនឲ្យចាញ់ហ្មងបើសិនជាកម្មវិធីនេះជ្រើសរើសខ្ញុំហើយបានចូលទៅប្រឡងនៅភ្នំពេញខ្ញុំនឹងប្រាប់សង្សារខ្ញុំមុនមកថាឲ្យឃើញថាសង្ឃឹមមកហើយហើយទៅទីទៀតមកចូលទៅដឹងកន្លែងហើយចូលទៅដឹងកន្លែង100%មកឲ្យកន្លែងបោកបោកបានទៀតទេអញ្ចឹង100លាននេះសម្រាប់ចូលទៅដឹងកន្លែង តើអ្នកណានឹងក្លាយជាម្ចាស់ជើងឯកកម្លាំងគោជុល Red Bull Power ជាមួយនឹងទឹកប្រាក់100លានរៀលកម្លាំងគោជុល Red Bull Power មានតែមួយគត់នៅ CTN បើភ្លាមឈ្នះភ្លាមរថយន្ត Ford Ranger One 2025បន្តច្រើនរង្វាន់ពីក្រវិលកំប៉ុងពួរជុល។